ខ្ញុំពួរត្រង់ក្រុមមីងនេះចានបូមនេះខ្ញុំទៅពីខ្ញុំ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 ខ
ហើយអត់គៀងលែនវិញហើយអីតែហត់បុកអត់នេះវាក៏ត្រប់អត់ខាងដាក់ហើយបុកអត់បុកលែនចូលឆ្នាំដល់នេះជប់លៀងតាមទៅទៅនេះណាយ៉ាប់ណាខ្ញុំមានសារៈអ្នកថ្ងៃណាថតអស់នេះតែចំងាយអាទាំងអស់គ្នាចូលមីខ្យល់ដល់ម្ល៉េះចូលមិនអត់មានណាណាមកដល់ទៅហ្នឹងមានដល់ទៅស្អប់អស់នេះអត់អស់នេះអានេះផឹកនេះដល់ផឹកនៅចាស់ទឹកអានយ៉ាងទឹកធំទៅវាក៏តកូនចាស់ស្អប់អស់នេះមីលេអត់ហើយចាំផតអានេះមើលអស់នេះនេះផតខ្លួនមកនេះនេះផតនេះឡើងឆ្នាំនេះខ្ញុំចង់ចាំអានមកទេសវណ្ណមេថតអត់អស់ទេមេថតអត់ទេចាំយកវីអីខ្ញុំមកនេះញ៉ាំអើយទៅគេមកដល់គេជួយគេជួយមកជួយមកថតអត់ទេមកមកអត់ខំយ៉ៃគេនេះទុំវ៉ាណែផោតាគេនេះទៅវាមកអាគូដាស់ពីហោផងណែហេពីមើលអាសុំសុំនេះណាគូសុំសុំនេះបោះវិញដល់ទូលីកាមេរ៉ាខ្ញុំដល់មិនមែនខ្លាំងបោះទីអូអូយ៉ាបងដេកមួយដេកមួយត្រូវដាក់មកណាទៅពីអាប់នេះនេះនេះញូកាប់ពីខែអីថាវិញយកទៅទៅហើយយ៉ាអូមកចុះចង់ស្រាក់ទៅស្មោះយកទៅហ្នឹងចុះចង់ស្រាក់ទៅហើយយើងទៅដែរបានជួបគ្រួសារនេះត្រូវចង់ដែរស្អីដែរទៅដាក់ប្រត់នេះដែរបានទៅព្រោះថាបើទៅគាត់ទៅដែរបានណាត់ថតអត់បានទៅហើយណាត់ប្រងថ្ងៃច័ន្ទថ្ងៃទៀតទៅខាងឆ្នាំមកI'm not sure if you're going to be able to do that.
phải trả đi cướp. Tại sao không giúp đỡ đi? Nó nên đi giữ đi. Điện bụng nó vậy. Học cái này kia nó không khó được. Đây là con tập luyện thiền định. Cái đó là ra nè. Bài lúc hả? Sao chị đi đi? Cái đi tôi còn ghê ra đây. Covid chưa vậy? Thank you.